មានរឿងអីមានរឿងអីហេតុអីក៏ឲ្យគេហៅខ្ញុំមកទីនេះមែនហើយលោកប្តីហើយបងឲ្យគេទៅតាមអូនមកទីនេះតើមានការអីទៅគឺបងសង្ស័យថាមិញវឿងលក់របស់ខ្លាញ់ខ្លាយទើបបានជាបងហៅអូននិងលោកមេភូមិមកទីនេះហ្នឹងណាដើម្បីដោះស្រាយបញ្ហាជាមួយគ្នាអូនឯងគឺជាផោះតាងស្រាប់អូនឯងបានយកប្រាក់នៅក្នុងគ្រួសារមកទិញរបស់របរពីគាត់ហើយប្រមាណខែទៅហើយអូនឯងលៀបដូចជាគ្មានការប្រែប្រួលអីសោះហើយកាន់តែយ៉ាប់លើសដើមបងគិតថាប្រហែលជារបស់ខ្លាញ់ខ្លាយហើយចម្លែកណាស់ហេតុអីក៏បងដឹងថាអូនទិញរបស់របរទាំងអស់ហ្នឹងពីតបមិញវឿងទៅអូនឯងមិនចាំបាច់លាក់បាំងបងនោះទេគឺពុកប្រាប់បងអស់ហើយព្រោះរាល់ពេលដែលអូនឯងទិញរបស់របរទាំងអស់នោះគឺអូនឯងតែងតែដើរកាត់ផ្ទះគាត់មែនទេគឺត្រូវហើយអូនយកប្រាក់ទាំងអស់នោះមកទិញគ្រឿងសម្អាងទិញឡេទិញខូឡាជែនប៉ុន្តែអូនជាមនុស្សស្រីថែមទាំងមានមុខចាស់ជាងបងទៀតអូនចង់ស្អាតអូនចង់ល្អចង់ថែខ្លួនឲ្យបានក្មេងគ្រាន់តែប៉ុណ្ណឹងក៏ខុសដែរមែនទេរឿងប្រពន្ធចាស់ជាងប្តីសំភ័សគឺជាប្រពន្ធរបស់វិជ្ជការនាងមានអាយុបងប្តីរហូតទៅដល់5ឆ្នាំបើនិយាយអំពីសម្រស់វិញគឺថានាងចាស់ជាងប្តីខ្លាំងណាស់រហូតដល់អ្នកខ្លះគិតថាពួកគេទាំងពីរនាក់គឺជាមីងនិងក្មួយទៀតផងអើយមិត្តភក្តិយើងម្នាក់ៗឥឡូវបែកគ្នាអស់ហើយអ្នកខ្លះក៏មានប្រពន្ធអ្នកខ្លះក៏មានប្តីនឹកឃើញទៅដល់អតីតកាលណាពិតជាសប្បាយរីករាយខ្លាំងណាស់ធ្លាប់តែមួយទឹកភ្លៀងជុំគ្នាធ្លាប់តែលោតទឹកបឹងហើយលេងសប្បាយខ្លាំងណាស់ឥឡូវពួកគេមានប្រពន្ធមានប្តីខ្លះមានកូន2កូន3អស់ទៅហើយនៅឡើយតែខ្ញុំអើរវល់តែរអ៊ូហ្នឹងទៅហើយពេលណាគិតគូកុំរើសខ្លាំងពេកណាគិតហើយប៉ុន្តែមើលមិនទាន់ឃើញឃើញតែចាស់ជាងខ្លួនឯងដូច្នេះហើយទើបមិនហ៊ានស្រឡាញ់នឹងណាខ្លាចតែកូនមួយកូនពីរទៅមុខកាន់តែកញ្ចាស់ទៅឯងនៅវាពិបាកបដ ாய் ចំអាឆ្នុកហើយឯងនិយាយបែបនេះចង់ឌៀមដាមគ្នាមែនទេឌៀមដាមអូច្រឡំសុំទោសផងស្រឡាញ់គ្នាអត់មានចេតនាទេគ្នានិយាយពីអារម្មណ៍ពិតរបស់គ្នាតើមិនដឹងថាឯងមានប្រពន្ធចាស់ជាងខ្លួនអើឯងនិយាយនៅមុខអញវាមិនអីនោះទេតែកំ plot មកនិយាយនៅមុខប្រពន្ធអញណាប្រកាសជាមានរឿងជាមិនខាននោះទេប្រពន្ធអញកាចខ្លាំងណាស់នាងស្អប់អ្នកណាថានាងចាស់ជាងអញអាមានន័យថានាងស្អប់អ្នកណាថាឲ្យនាងអញ្ចឹងមែនទេហើយជួបអានាងចាស់មែនមិនឲ្យគេនិយាយបែបហ្នឹងតើឲ្យគេនិយាយបែបណាទៅឬក៏នាងចង់ឲ្យគេបញ្ជោអើអញមិនដឹងទេកាលមុនណានាងឆ្លោះគ្នាជាមួយតាមុតឡើងផ្អើលពេញភូមិដោយសារតែរឿងអញ្ចឹងតាមុតសួរនាំថាហេតុអីក៏ប្រពន្ធចាស់ជាងប្តីហើយនាងមានអាណាគ្រាន់តែលើពាក្យនេះភ្លាមស្រែកយោស្រែកយោជេរតាមុតគ្មានដឹងចាស់គ្មានដឹងទុំស្អីនោះទេងប់ហើយហេឯងនិយាយបែបនេះអញដូចជាភ័យដល់ហើយវើយអាឆ្នុកអើយប្រពន្ធគ្នាចាស់ជាងគ្នាណាវាគ្មានអីចម្លែកនោះទេវាគឺជារឿងធម្មជាតិតើព្រោះថាប្រពន្ធគ្នាអាយុច្រើនជាងគ្នារហូតដល់5ឆ្នាំដូច្នេះហើយគាត់ចាស់ជាងគ្នាវាគ្មានអីគួរឲ្យសង្ស័យនោះទេប៉ុន្តែប្រពន្ធគ្នាគឺជាប្រពន្ធដ៏ល្អម្នាក់នាងចេះយល់សុខទុក្ខប្តីហើយគោរពប្រណិប័តគ្នាខ្លាំងណាស់នាងមិនចេះប្រើពាក្យគ្រោកគ្រៀតមិនចេះប្រើពាក្យធ្ងន់ធ្ងរជាមួយប្តីនោះទេតែបើសិនជាអ្នកផ្សេងវិញហ៊ានតែនិយាយថាឲ្យនាងណាគឺដឹងតែត្រូវរបស់នាងហើយអើឯងនិយាយអញ្ចឹងវាត្រូវទៅហើយប៉ុន្តែរឿងដែលនាងប្រកែកថ្នមចិត្តឯងនោះក៏ជារឿងធម្មជាតិដែរតើឯងដឹងទេមកពីនាងចាស់ហើយឯងក្មេងដូច្នេះហើយនាងត្រូវតែថ្នមចិត្តឯងបន្តិចបើមិនអញ្ចឹងទេខ្លាចឯងមានថ្មីហ្នឹងណាអារឿងអញ្ចឹងយើងមិនដឹងនោះទេប៉ុន្តែយើងដឹងត្រឹមថាប្រពន្ធយើងស្រឡាញ់យើងខ្លាំងណាស់នាងមិនដែលឲ្យយើងនេះពិបាកចិត្តឡើយដ
ដូច្នេះយើងមិនចង់ឲ្យអ្នកណានិយាយអីប៉ះពាល់ដល់អារម្មណ៍នាងនោះទេអាអាមិនអីទេឲ្យតែចេះស្រឡាញ់គ្នាអ្នកណាចាស់អ្នកណាក្មេងកុំតែខ្វល់អីប៉ុន្តែបើសម្រាប់អញវិញណាអញអត់យកចាស់ទេអញយកក្មេងហើយវើយបងឯងទៅគឺជាអ៊ំសំផស្សនឹងហើយគ្មានអ្នកណាគេទៀតហើយចុះថ្ងៃនេះអ៊ំទៅផ្សារតែម្នាក់ឯងទេអីហើយចុះឯណាបងបញ្ជាការនោះស្លាប់ហើយចាន់បុតហាត់អីក៏ឯងហៅខ្ញុំសិតតែអ៊ំដល់ពេលហៅប្តីរបស់ខ្ញុំបែរជាហៅបងវិញវាដូចជាមិនត្រូវទេបើហៅប្តីបងគួរតែហៅប្រពន្ធគេបងដែរទៅអេអ៊ំចាស់ហើយចាស់ឡើងជ្រួញហើយឲ្យខ្ញុំហៅបងយ៉ាងម៉េចហៅមិនចេញទេណែចាន់បតឯងឆ្លាតណាស់ឯងមើលម្ដងទៀតទៅតើចាស់ឬក្មេងបើសិនជាឯងហៅពីរោះពីរោះណាចាំចែឲ្យប្រាក់ឯងចាយមិនចាំបាច់សោកប៉ាន់ខ្ញុំនោះទេជួលខ្ញុំប៉ាន់ណាទេក៏ខ្ញុំហៅចែហៅបងមិនចេញដែរមកចាស់អញ្ចឹងហើយនោះចាស់ឲ្យមិនព្រមទទួលស្គាល់ខ្លួនឯងមិនព្រមទទួលស្គាល់ការពិតទេនៅចង់មកបោកក្មេងទៀតមិនបានភ្លើជឿអ៊ំឯងឡើយអើយចាន់បុតឯងដូចជាហួសហេតុពេកហើយគ្រាន់តែហៅបងឬក៏ហៅចៃមួយម៉ាត់សោះតើវាធ្ងន់អីទៅហៅពាក្យបែបនេះវាធ្វើឲ្យយើងសប្បាយចិត្តមិនតែប៉ុណ្ណោះឯងក៏ទទួលបានរង្វាន់ទៀតផងពិតជាក្មេងល្ងង់មែនមនុស្សចាស់អញ្ចឹងមែនខឹងច្រើនអញ្ចឹងតើបានជ្រួញច្រើនប្រយ័ត្នទៅតែខឹងច្រើនអញ្ចឹងប្រយ័ត្នតែប្តីលែងចោលណាអ៊ំម៉ៃអ៊ំអើយអាក្មេងក្បាលខូចឯងចេះពាក្យអស់នេះមកពីណាទៅសង្ស័យណាស់សង្ស័យតែម៉ែឪឯងនិយាយបែបនេះហើយទើបបានជាឯងចេះប្រាពាក្យអស់នេះមិនបានទេចាំមើលតែយើងបានជួបម៉ែឪឯងកន្លែងណាណានឹងប្រលះម៉ែឪឯងនៅកន្លែងនោះហើយណែសំឡាញ់ណាកន្លែងនោះត្រីច្រើនខ្លាំងណាស់ថ្ងៃស្អែកទៅទៀតអីប្រកាសហើយប៉ុន្តែឯងកុំមាត់ឲ្យសោះប្រយ័ត្នយកទៅប្រាប់អ្នកភូមិគេទៅរកអស់ណាអុយអត់ទេអត់ទេកន្លែងដែលពិសេសពិសេសបែបហ្នឹងណាទុកតែយើងរកបានហើយមាត់ឯងនេះរអិលខ្លាំងណាស់គ្មានទុកអាកំបាំងអីជាប់នោះទេចាំមើលទៅដល់ក្នុងភូមិប្រកាសជាអួតប្រាប់គេអារឿងហ្នឹងហើយថាអត់ទេសំឡាញ់ឯងកុំបារម្ភអីអូបងបងនេះបងបងតើបតែមកពីស្ទូចត្រីមែនទេច្រើនខ្លាំងណាស់ចែកខ្ញុំមួយពីផងទៅអេចាន់បុតណាឯងនៅតូចណាស់មិនបាច់យកទៅទេប្រយ័ត្នប្រឡាក់ដៃក្មេងឆ្លាតហេតុអីក៏ឯងដើរម្នាក់ឯងបែបនេះហើយអាណាពុកម៉ែឯងនោះបាទបងវិជ្ជការពុកម៉ែខ្ញុំទៅស្រែបាត់ហើយខ្ញុំអបសុកពេកមិនចង់នៅផ្ទះចេះតែដើរដើរទៅអំបញ្ញមិញនេះណាខ្ញុំជួបអ៊ំសំផស្សគាត់បានដៀលខ្ញុំថាជាក្មេងឆ្កួតជាក្មេងឆ្លើយហ៎ឯងហៅគាត់ថាយ៉ាងម៉េចហៅថាជាអ៊ំសំផស្សមែនទេណែចាន់បុតមួយប្រុសថ្ងៃក្រោយកុំហៅគាត់អញ្ចឹងអីណាហៅគាត់ថាបងបងទៅគាត់ចាស់ហើយនឹងឲ្យខ្ញុំហៅបងហៅចែមិនកើតទៅហៅមិនចេញទេមុននឹងគាត់បានព្យាយាមលួងលោមឲ្យខ្ញុំនឹងនិយាយហៅគាត់ថាចែឬក៏ហៅបងដែរគាត់នឹងឲ្យស្គរគ្រាប់និងប្រាក់មួយចំនួនតែខ្ញុំនៅតែហាមាត់និយាយមិនចេញ
ឃើញទេអវិជ្ជការឯងឃើញហើយឬនៅសុំបីតកូនក្មេងណាក៏ឃើញនាងមុខចាស់ដែរគេហៅថាអ៊ំវាត្រូវហើយប៉ុន្តែណែហេតុអីក៏បង្រៀនក្មេងឲ្យហៅបងទៅវិញណោះមែនហើយបងអាតើបងមានបានបង្រៀនប្រពន្ធដែរទេហេតុអីក៏ចូលចិត្តសម្លុតក្មេងហើយនឹងដៀលក្មេងខ្លាំងម្ល៉េះគាត់ថាខ្ញុំជាក្មេងមាត់ចង្រៃខ្ញុំមិនយល់ទេខ្ញុំទៅណាមកណាមានតែគេសរសើរមានតែគេស្រឡាញ់យ៉ាប់អីតែអ៊ំសំផល់បែរជាដៀលខ្ញុំកប់កប់មាត់អូអាអូនតូចអាឲ្យបងសំទោសផងណាថ្ងៃក្រោយឯងកុំហៅគាត់អញ្ចឹងទៀតអីធម្មតាតែគាត់ខឹងគឺអញ្ចឹងឯងប៉ុន្តែបើសិនជាគាត់អត់ខឹងវិញណាគឺគាត់ជាមនុស្សចិត្តល្អខ្លាំងណាបានហើយបងវិជ្ជការអើយមិនបាច់ចាំមកបោកខ្ញុំទេមនុស្សដូចជាអ៊ំសំផស់នេះណាគាត់ចូលចិត្តដើរខឹងគេខឹងឯងខឹងគេច្រើនមុខឡើងចាស់ឡើងជ្រួញទៅហើយពីមួយថ្ងៃទៅមួយថ្ងៃមិនដឹងជាខឹងអ្នកណាគេខ្លះទេសូម្បីតែពុកនឹងម៉ែខ្ញុំក៏និយាយពីគាត់ដែរឃើញទេកុំថាឡើយអញសូម្បីតែកូនក្មេងតូចមួយក៏វាដឹងដែរណាសម្លាញ់ដូច្នេះកុំមកបន្ទោសអញទៀតទៅមិនបន្ទោសទេគ្រាន់តែមិនចង់ឲ្យនិយាយអញ្ចឹងអើទៅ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 ថ្ងៃក្រោយអញមិននិយាយឲ្យឯងឮទៀតនោះទេចាំនិយាយក្រោយខ្នងទៅចុះបងឆ្នុកឯងអន់ខ្លាំងម្ល៉េះនិយាយអីក្រោយខ្នងនោះនិយាយនៅចំពោះមុខតែម្ដងទៅដូចជាខ្ញុំអញ្ចឹងមិនខ្លាចគាត់នោះទេទេវៃឯងនេះមិនដឹងថាចាប់មុខរបរត្រូវឬខុសនោះទេតាំងពីបើកលក់គ្រឿងសម្អាងនៅទីនេះមកដូចជាលក់មិនសូវជាដាច់សោះមួយខែអីដាច់បានតែប្រមាណ10000ឲ្យតែបែបបែបនេះទៅតើបានប្រាក់ឯណាទុបខាតទៅបើលេក៏វាច្រើនទៀតហួសដលេបន្តក៏ទុយគ្នាពិតជាមិនយល់ទេស្រីស្រីនៅស្រុកភូមិនេះណាហេតុអីក៏គ្មានអ្នកណាគេស្រឡាញ់រកសម្រស់ខ្លួនឯងសោះអញ្ចឹងមិនចេះទិញលេមិនចេះទិញក្រែមម្សៅមិនចេះទិញទឹកអប់បំរុងឲ្យស្អុយខ្លួនក៏គ្រុកអញ្ចឹងទៅហឺគ្មានអនាម័យគ្មានអីសោះចាំមើលចុះបើសិនជាមានអ្នកណាគេម្នាក់មកទិញគ្រឿងសម្អាងកន្លែងខ្ញុំណាធានាថាមីវឿងនេះណានឹងកោមិនដាក់ទឹកនោះទេវើយយីសំភ័ងឲ្យសំភ័ងមកទៅមុខឯងពិតជាចាស់មែនតាអាយ៉ាមុខស្រអាប់ខ្លាំងណាស់ជ្រួញក៏ច្រើនទៀតផងចឹងតើបានជាទៅណាមកណាមានតែអ្នកបងអាប់ថាមុខចាស់ជាងប្តីអាំងតែឯងនេះអាយុបងប្តីមិនបានទេខ្ញុំឈប់បណ្ដោយខ្លួនតទៅទៀតហើយបើសិនជាខ្ញុំនៅតែបណ្ដែតបណ្ដោយខ្លួនទៀតណាខ្ញុំកាន់តែចាស់ទៅចាស់ទៅប្តីខ្ញុំប្រកាសជានៅណាយនឹងខ្ញុំជាមិនខានដើម្បីឲ្យប្តីស្រឡាញ់កាន់តែខ្លាំងតាខ្ញុំគួរធ្វើយ៉ាងម៉េចទៅអាយ៉ាឈឺក្បាលខ្លាំងណាស់ខ្ញុំគិតមិនចេញទេអូនឹកឃើញហើយនៅក្នុងភូមិខ្ញុំមានកន្លែងលក់គ្រឿងសម្អាងដែរតើមិញវឿងមិញវឿងមើលទៅកន្លែងនោះក៏គួរសមដែររកឲ្យគាត់ណែនាំមើលតាខ្ញុំលាបអីឆាប់ស្អាតលាបអីឆាប់ក្មេងអូណាបងឃ្លានបាយខ្លាំងណាស់នេះរវល់តែឆ្លុះកញ្ចក់នៅនឹងហើយគឺអូនរវល់ខ្លាំងណាស់អូនគ្មានពេលទៅដាំបាយធ្វើម្ហូបឲ្យបងឯងហូបទេបងឯងឃ្លានបងឯងទៅធ្វើខ្លួនឯងទៅធ្វើឲ្យច្រើនណាស់ទុកឲ្យខ្ញុំហូបផងក្រែងតែឯងទៅតែមកពីផ្សារមែនទេហេតុអីក៏មិនព្រមធ្វើម្ហូបអញ្ចឹង
អីយ៉ាអូនក៏មិនចង់ដែរប៉ុន្តែអូនគ្មានអារម្មណ៍ល្អទេអារម្មណ៍មិនមូលសោះឲ្យអូនធ្វើបាយធ្វើម្ហូបឲ្យបងឯងមិញនឹងកើតទៅដូច្នេះហើយថ្ងៃនេះអូនសុំសម្រាប់មួយថ្ងៃហើយយកពេលវេលាថែខ្លួនប្រាណនេះអូនអន់ចិត្តនឹងរូបសម្រស់មែនទេកុំចឹងអីបងស្រឡាញ់អូនខ្លាំងណាស់អូនមានប្តីហើយប្តីអូនគឺស្រឡាញ់អូនបែបហ្នឹងដូច្នេះកុំតែខ្វល់អីកុំតែខ្វល់នឹងសម្ដីអ្នកណាឲ្យសោះណាយីបងនិយាយស្រួលណាស់ដោយសារតែអ្នកថានោះមិនមែនជាបងបើសិនជាបងឯងត្រូវគេថាឲ្យឌៀលមកភូមិឌៀលថាមុខចាស់បងឯងនឹងមានអារម្មណ៍បែបណាមនុស្សស្រីណាគឺសំខាន់ជាងគេបំផុតរូបសម្រស់នឹងហើយអូនទទួលយកមិនបានទេនៅក្នុងភូមិនេះទាំងចាស់ទាំងក្មេងដែលអូនថាអូនមុខចាស់ជាងប្តីហៅអូនអ៊ំខ្លះក៏ហៅអូនយាយមិនអីទេអូនធម្មតាអាយុកាន់តែច្រើនគឺស្បែកជ្រៀវជ្រួញអញ្ចឹងហើយគ្មានណាអាចខ្វាត់បាននោះទេវាជាច្បាប់ធម្មជាតិប៉ុន្តែបងនៅតែស្រឡាញ់អូនអូនកុំតែខ្វល់ច្រើនកាលណាតែអូនចេះតែគិតច្រើនបែបនេះអូនកាន់តែជ្រួញទៀតហើយបានទេយើងមានវិធីសាស្ត្រដែលអាចទប់ស្កាត់កុំឲ្យមកកាន់តែចាស់កាន់តែជ្រៀវជ្រួញណាបងព្រោះថាសម័យនេះគឺទំនើបខ្លាំងណាស់មិនមែនដូចសម័យមុនឡើយដូច្នេះហើយអូនសម្រេចចិត្តថាអូនបដិញ្ញានឹងយកប្រាក់ទាំងអស់នៅក្នុងខ្លួនដើម្បីទិញគ្រឿងសម្អាងមកបំពេញខ្លួនឯងឲ្យបានក្មេងជាងវ័យអាយ៉ាមិនបានទេអូនសម្លាញ់ប្រាក់របស់ពួកយើងគឺពិបាករកខ្លាំងណាស់បើអូនយកទៅទិញរបស់អស់នឹងទៅហើយចុះអនាគតពួកយើងតើធ្វើយ៉ាងណាមិនដឹងជាស្អីទេបងវិជ្ជការបងវិជ្ជការអនាគតមិនទាន់មកដល់ផងបងឯងក៏ចាំបាច់ខ្វាយខ្វល់គិតពីវាខ្លាំងម្ល៉េះក្រែងតែរកប្រាក់ដើម្បីចាយមែនទេហើយបើរកមកមិនចាយដដែលតើរកមកធ្វើអីឬមួយក៏បងឯងមិនចង់ឲ្យអូនចំណាយប្រាក់តុបតែងខ្លួនឲ្យបានស្រស់ស្អាតទេអូអូនដឹងហើយការពិតបងឯងចង់ឲ្យអូនអាក្រក់ចង់ឲ្យអូនខ្មៅចង់ឲ្យអូននេះមុខចាស់ដើម្បីបងឯងនឹងបានលេះនឹងតែមានស្រីថ្មីមែនទេបងមិនហាមឃាត់នោះទេបើសិនជាអូនចង់ថែរក្សាសម្រស់នោះប៉ុន្តែប្រាក់របស់យើងប៉ុណ្ណឹងអូនគួរតែចំណាយបន្តិចបន្តួចបានហើយកុំចំណាយម្ដងទាំងអស់អីប្រាក់ទាំងអស់នេះមិនមែនងាយស្រួលរកឯណាអូនមិនស្ដាប់បងឯងទៀតទេបងឯងនេះណានិយាយពាក្យមិនពិតសោះតែងតែកុហកអូនរហូតអូនសម្រេចចិត្តច្បាស់ហើយថានឹងយកប្រាក់ទៅទិញគ្រឿងសម្អាងថែរក្សាខ្លួនបងឯងឈប់ខាត់អូនទៅគ្មានប្រយោជន៍ទេអូនទៅហើយអើយមើលចុះសំបីតែបាយក៏មិនទាន់ដាំផងនេះខ្ញុំត្រូវដាច់បាយដោយសារតែនាងចង់ស្អាតនឹងហើយអើយស្កាត់ដូចចោលលួចសេះអញ្ចឹងអ្ហាស្ងាប់ចង់អាយះមាត់ហើយសំបីតែរុយមួយក្បាលក៏វាមិនចូលមកផងអីយ៉ាស្កាត់ម្លឹងអញដុតតូបចោលលើហើយបើសិនជាដុតតូបណាប្រហែលជាមានមនុស្សម្នាមកមើលច្រើនមិញវឿងអ្ហាមានលេណាល្អល្អតម្លៃថ្លៃដែរទេឲ្យតែមានប្រសិទ្ធភាពប្រមូលយកមកឲ្យខ្ញុំទាំងអស់មកអូយអតិថិជនដំបងអតិថិជនថ្មីសម្រាប់ខែថ្មីស្អីគេមីងវឿងអតិថិជនថ្មីអតិថិជនដំបងអីទៅនេះពាក់កណ្ដាលខែណាមីងអើបើលក់មិនដាច់នោះមានតែឯងនឹងហើយដែលជាអតិថិជនដំបងនោះហើយចុះឯងមានបញ្ហាអីរៀបរាប់ប្រាប់មីងមកមីងនឹងរៀបចំគ្រប់មុខឲ្យឯងស្អាតតាំងពីក្បាលដល់ចុងជើងមីងវឿងពេលខ្ញុំស្ដាប់សម្ដីរបស់មីងហើយខ្ញុំមានអារម្មណ៍ថាដូចជាស្ទាក់ស្ទើរមីងមិនដឹងទេខ្ញុំខ្លាចណាស់ព្រោះថាមីងលក់មិនសូវដាច់ផងឯងធ្វើមើលតែមិនដឹងចឹង
នៅស្រុកភូមិយើងសុទ្ធតែជាអ្នកធ្វើស្រែធ្វើចំការតើមានអ្នកណាគេទៅខ្វាយខ្វល់ថែពីសម្រស់ទៅដូច្នេះហើយទើបបានជាធ្វើឲ្យពួកគេមានសម្រស់ចាស់ជាងវ័យហើយក៏មិនដែលខ្វាយខ្វល់ផលិតផលណាល្អលៀបមុខអីដែរដឹងដែរទេផលិតផលរបស់មីងនេះណាគឺនាំចូលពីប្រទេសកូរ៉េសុទ្ធសុទ្ធហើយក៏សុទ្ធតែជា brand ម៉ាកល្បីៗទៀតផងតែតម្លៃក៏វារៀងខ្ពស់បន្តិចល្អប៉ិតម៉ែនៃមីងធានាថាផលិតផលនឹងជាផលិតផលសុទ្ធដែរទេថ្លៃប៉ុណ្ណាខ្ញុំមិនថាឡើយឲ្យតែទិញបានផលិតផលសុទ្ធខ្ញុំមិនចង់បានផលិតផល copy ទេណាអូយអារឿងសុទ្ធនឹងណាមីងធានាឲ្យ 100% បើសិនជាឯងទិញទៅទំនិញដែលចេញពីហាងមីងនេះណាជាផលិតផលខ្លាំងខ្លាយជាផលិតផល copy ឯងដោះស្បែកជើងមកហើយយកមកគប់កដាក្បាលមីងមកមីងនេះរីករាយស្វាគមន៍យីណេតយ៉ាងម៉េចធានាប៉ុណ្ណឹងទុកចិត្តហើយឬនៅងប់ហើយធានាដល់ម្លឹងពិតជាជំនាញទីផ្សារពិតមែនបើមីងហ៊ានធានាដល់ថ្នាក់នឹងហើយខ្ញុំព្រមជឿទៅចុះឥឡូវឯងប្រាប់បានឬនៅថាឯងមានបញ្ហាអីចង់ឲ្យមីងជួយមីងនឹងរៀបចំផលិតផលឲ្យត្រូវតែម្ដងអូគឺមីងឃើញតែមុខរបស់ខ្ញុំមុខស្រអាប់ខ្លាំងណាស់ហើយក៏មានជុំអាចរុយតិចៗផងដែរមុខស្ងួតមិនមានសំណើមថែមទាំងជ្រីវជ្រួញទៀតផងស្បែកក៏ក្រើមហើយសក់វិញក៏សំពងមិនសូវស្អាតនិយាយរួមគឺខ្ញុំចង់បានផលិតផលណាដែលធ្វើឲ្យខ្ញុំស្អាតតាំងពីសក់រហូតដល់ចុងជើងណាមីងអឺបានបើអញ្ចឹងឯងត្រូវទិញសាប៊ូកក់សក់ទាំងឈុតតែម្ដងទៅអាសាប៊ូកក់សក់ហ្នឹងណាមកឈុតវាមាន12មុខស្អីគេមីងត្រឹមតែក្បាលមួយសោះមានរហូតដល់12មុខអើបើចង់ស្អាតត្រូវតែទ្រាំនឹងឈុតខ្លួនមីងនឹងរៀបចំតាមដំណើរទៀតចាំពេលដែលមីងរៀបចំហើយមីងនឹងរៀបរាប់ប្រាប់ឯងបន្តទៀតថាអាណាប្រាយ៉ាងម៉េចអាណាប្រាយ៉ាងណាចាបានជ្រុលជាចង់ស្អាតប៉ុណ្ណឹងហើយទោះជា200មុខក៏ខ្ញុំត្រូវតែប្រាដែរធ្វើយ៉ាងណាឲ្យតែខ្ញុំស្អាតឲ្យតែខ្ញុំក្មេងជាងវ័យអើជាមនុស្សស្រីត្រូវតែមានឆន្ទៈបែបហ្នឹងប៉ុន្តែវាអស់រឿងច្រើនបន្តិចហើយណាឯងមានប្រាក់ដែរឬអត់ហ្នឹងអូយខ្ញុំមានប្រាក់ច្រើនណាស់មិញកុំខ្វល់ទៅរៀបផលិតផលណាល្អល្អសុទ្ធលេខ1ឲ្យខ្ញុំមកអារឿងប្រាក់ហ្នឹងខ្ញុំមិនចំពាក់មិញឯងសូម្បីតែ100រៀលខ្វែឡើយអឺល្អណាស់ល្អណាស់មិញរកអតិថិជនល្អអញ្ចឹងហ៎អូយហត់ក៏ហត់ចុកចង្កេះក៏ចុកចង្កេះគិតទៅចាស់ទៅហើយឆ្អឹងឆ្អែងវាមិនដូចកាលពីក្មេងនោះទេកំឡុងមមកំឡុងបានធ្វើការងារច្រើនមុខតាំងពីព្រលឹមរហូតដល់យប់ក៏នៅតែធ្វើការបានប៉ុន្តែឥឡូវនេះគ្រាន់តែកាត់ពូថៅយកមកកាប់អូសតែមួយផ្លែតសោះឈឺចង្កេះនោះឈឺហើយក៏ហត់ទៀតនេះពកកាត់អីនឹងកូនស្រីនេះពុកឈឺចង្កេះពេកនឹងណាហើយចុះឯងទៅណាមកណាអូគឺកូនតើតាមកពីតូបមិញវឿងនឹងណាពកតែងគ្រឿងសម្អាងបន្តិចបន្តួចអាយ៉ាពុកអាបើពុកឈឺចង្កេះចឹងពុកមិនបាច់ចាំធ្វើការងារអស់នឹងទេចាំកូនទៅប្រាប់ប្តីកូនឲ្យមកធ្វើការងារជំនួសអឺមិនបាច់ទេមិនបាច់ទេកុំអីកុំអីកាងឿកពេកកពកទៅរវល់ជាមួយនឹងកូនភាសាធ្វើស្អីអូយទៅបែងចែកកូនភាសាកូនមកកាន់អីទៅពងពងដឹងទេប្តីរបស់ខ្ញុំស្រឡាញ់ខ្ញុំខ្លាំងណាស់បើខ្ញុំប្រាប់ឲ្យគាត់ធ្វើអីគាត់ច្បាស់ជាធ្វើជាពិសេសនោះគឺការគោរពប្រណិប័តឪពុកក្មេកប្តីខ្ញុំគឺគាត់ចូលចិត្តខ្លាំងណាស់
មិនអីទេកូនស្រីកុំអោយពាក់ពន់ចពាក់វែកវុនអីការងារកពីកប៉ុកនោះទេហើយចូលឯងនេះទិញអីខ្លះអូមានអីទេប៉ុកនេះសុទ្ធតែជីឡេសាប៊ូកក់សក់ហើយខូឡាជែនអីគេនឹងណាប៉ុកហើយសុកសុកក៏ទៅទិញអីរបស់អស់នឹងហើយនេះអស់ប្រាក់ប្រមាណទៅមើលទៅដូចជាមិនតិចនោះទេមានអីតែច្រើនប៉ុករបស់នេះសុទ្ធតែរបស់ថោកថោកតិចតួចតើអស់ប្រហែលជា70,000,000ថាម៉េចជិត10,000,000មែនទេកូនស្រីអាយ៉ានាងវងនេះប្រកាសជាបោកប្រាស់ឯងហើយគ្រាន់តែរបស់ប្រពន្ធនឹងសោះទិញអស់ជិត10,000,000អេតែនេះគឺជាផលិតផលមកពីកូរ៉េគឺជាផលិតផលសុទ្ធសុទ្ធណាប៉ុកមិនមែនផលិតផលកូពីទេអូយវាលាយនៅក្រោយផ្ទះវាជិតត្រង់មាត់ហ្នឹងហើយឯងមិនដែរដឹងទេអីពុកដើរកាត់នឹងស្អុយចង់ងាប់មិនដឹងជាស្អីទេពុកមកថាឲ្យខ្ញុំបែបហ្នឹងខ្ញុំចង់ស្អាតខ្ញុំចង់ក្មេងពុកឯងមិនគួរណានិយាយអញ្ចឹងឡើយគ្រាន់ថ្ងៃនេះខ្ញុំពិបាកចិត្តណាពុកឯងហ្នឹងទេទៅណាមកណាមានតែគេថាខ្ញុំមកចាស់ជាងប្តីដូច្នេះហើយខ្ញុំត្រូវតែចេះប្រាក់អញ្ចឹងហើយដើម្បីទិញរបស់ល្អល្អយកមកលម្អខ្លួនធ្វើយ៉ាងណាឲ្យខ្លួនឯងនេះវាបានស្អាតឲ្យបានក្មេងជាងគេពុកនេះសង្ស័យណាស់សង្ស័យថាពួកឯងត្រូវឆ្លោះគ្នានោះទេមិនទាន់នឹងបានលៀបរបស់អស់នឹងផងឆ្លោះគ្នាផ្អើលផ្ទះហើយមិនអាចទេប្តីរបស់ខ្ញុំឆ្លាញ់ខ្ញុំខ្លាំងណាស់គាត់មិននឹងអាចរករឿងអារឿងកំពេចកំប៉ុកប៉ិននឹងទៅពុកអាឈប់ខ្វល់ទៅខ្ញុំតែងមកហើយហើខ្ញុំត្រូវតែលៀបឲ្យអស់ទោះជាអ្នកណានិយាយអីថាអីក៏ខ្ញុំមិនស្ដាប់ដែរបីខែក្រោយមកអូនណាបងមានរឿងសំខាន់មួយចង់ពិភាក្សាជាមួយអូនមានរឿងអីចាំពួកយើងញ៉ាំបាយហើយចាំនិយាយតាមក្រោយទៅបងអត់ទេអូនត្រូវតែនិយាយពេលនេះហើយព្រោះខ្លាចភ្លេចតែបន្តិចទៀតហ្នឹងគឺបងចេញទៅក្រៅបាត់ទៀតហើយបានរឿងអីក៏សំខាន់ជាងការហូបបាយទៀតបើអញ្ចឹងបងចាំនិយាយមកលោកសថីក៏ប្រកាសលក់ដីមួយកន្លែងតម្លៃគឺថោកគួរសមដូច្នេះហើយបងចង់ទិញដើម្បីយកធ្វើកសិដ្ឋានចិញ្ចឹមមាន់ហ្នឹងណាបើសិនជាយើងចិញ្ចឹមមាន់បន្ថែមនោះបងគិតថាចំណូលនៅក្នុងគ្រួសារយើងក៏វាកើនឡើងផងដែរបងឯងអូនថាដូចជាមិនល្អទេដីដែលមានតម្លៃថោកខ្លាចតែប៉ះដីខ្ចលអត់ទេនេះគឺជាដីលោកសិទ្ធីតើបើដីអ្នកផ្សេងទើបបងមិនទុកចិត្តលោកសិទ្ធីគាត់លក់នឹងគឺដោយសារតែគាត់មានដីច្រើនកន្លែងពេកពេលខ្លះគាត់ភ្លេចមិនដឹងថាដីគាត់នៅតាណាខ្លះទេដូច្នេះហើយទើបគាត់លក់ខ្លះចោលនឹងណាហើយចោះដីនោះតម្លៃប្រមាណទៅហើយទំហំវាប្រពន្ធណាអីប្រពន្ធណីបានជាបងឯងនឹងញ័រចង់បានដល់ម្លឹងនោះដីនឹងគឺធំគួរសមល្មមមកយើងធ្វើរោងចិញ្ចឹមមាន់បានយ៉ាងធំហើយដាក់មាន់បានច្រើនក្បាលខ្លាំងណាស់ហើយចំណែកឯតម្លៃវិញត្រឹមតែ10,000,000តែប៉ុណ្ណោះថាម៉េច10,000,000អើយថ្លៃខ្លាំងណាស់បងអើយកុំថាឡើយ10,000,000សំបីតែ10,000,000ក៏គ្មានក្នុងផ្ទះដែរឈប់សម័យទៅឈប់សម័យទៅអីហេតុអីក៏មិនមានទៅបើបងខំរកប្រាក់មកសន្សំទុកយូរឆ្នាំហើយត្រឹមតែប្រាក់10,000,000ហេតុអីក៏អូននិយាយថាអត់មានបែបនេះបងមិនជឿទេគឺខ្ញុំត្រូវការចំណាយនេះចំណាយនោះនឹងណាបងយ៉ាងម៉េចបងឯងចាប់ដើមសង្ស័យខ្ញុំមិនទុកចិត្តខ្ញុំមែនទេអូណាអារឿងចំណាយនឹងគឺយើងមានប្រាក់សម្រាប់ចំណាយហើយតើបងនិយាយតែប្រាក់សន្សំរបស់ពួកយើងនោះទេនឹងហើយខ្ញុំនិយាយពីប្រាក់សន្សំនឹងហើយខ្ញុំក៏ចង់សន្សំដែរប៉ុន្តែខ្ញុំត្រូវការចំណាយនេះចំណាយនោះទើបបានជាគ្មានប្រាក់សល់សម្រាប់សន្សំនឹងណាបងហើយយ៉ាមិនបាច់ទិញទេយើងគ្មានប្រាក់ចឹងនោះឲ្យអ្នកផ្សេងទៅថាម៉េចនឹងអូនអត់មានប្រាក់សេសសល់ទេហើយចុះប្រាក់ដែលបងប្រឹងរក4-5ឆ្នាំនឹងគឺអស់រលីងទៅហើយមែនទេ
មិនមែនអត់សោះទេបងនៅដល់20ម៉ឺនຕົកនៅបាត់ហាប់ដែរតាស្លាប់ហើយខំប្រឹងរកឡើង 4-5 ឆ្នាំចុងក្រោយនៅសល់តែ 10-20 ម៉ឺនហើយយើងរៀបចំផែនការសន្សំមួយខែ50ម៉ឺននោះតើទៅណាអស់ហើយបងឯងមិនមែនជាអូនបងឯងមិនដឹងថាត្រូវចាត់ចែងធ្វើអីខ្លះនោះទេប្រាក់ប៉ុនប៉ុណ្ណឹងណាឲ្យអូនសន្សំមិននឹងកើតទៅមានតែផែនការអនុវត្តមិនចេញធ្វើអីក៏មិនកើតដែរចេះតែមកទាររកប្រាក់អញ្ចឹងកើតអូមែនហើយដោយសារតែអូននេះវាអាក្រក់អូនវាខ្មៅអូនវាចាស់ទៅបានជាធ្វើអីក៏មិនត្រូវចិត្តបងឯងដែរបងឯងគិតតែសង្ស័យថាខ្ញុំយកប្រាក់ទៅធ្វើស្អីទៅខ្ញុំចំណាយខុសខ្ទង់មែនទេបានជាបងឯងមកសួរចម្លើយខ្ញុំធ្វើមើលតែអ្នកតោះបែបនេះខ្ញុំពិតជាអន់ចិនខ្លាំងណាស់មិនគួរណាមានស្វាមីដែរមិនទុកចិត្តគ្នាអញ្ចឹងនោះទេនឹងហើយនឹងហើយអូនឯងប្រកាសជាចំណាយខុសខ្ទង់ហើយបានជាគ្មានប្រាក់បែបហ្នឹងប្រាក់យើងហូបចុកពេញមួយខែគឺវាផ្សេងអាប្រាក់យើងសន្សំគឺវាផ្សឹងហេតុអីក៏ចុងក្រោយសុំបីតែប្រាក់សន្សំក៏គ្មានដែរនោះរបស់របស់ឥឡូវអ្វីអ្វីកំពុងថ្លៃដែរមិនថោកដោយការពីមុនទេដូច្នេះហើយអូនមិញនឹងមានប្រាក់សេសសល់ទៅបើបងឯងមិនជឿទេយកប្រាក់ដាវផ្សារខ្លួនឯងទៅកុំមកចេះតែនិយាយថាឲ្យខ្ញុំនោះពិតជាគួរឲ្យខឹងខ្លាំងណាស់ម៉ោងបាយម៉ោងទឹកគឺអញ្ចឹងឯងចុះចិត្តតែនិយាយរឿងប្រាក់ធ្វើឲ្យខ្ញុំអារម្មណ៍មិនល្អញ៉ាំបាយក៏មិនចូលដែរអើយបានហើយហូបបាយសិនទៅអារឿងនឹងចាំសាររើពេលក្រោយទៅចុះគ្រាន់តែចាយប្រាក់បន្តិចបន្តួចសោះសួរនាំលេខកាតជើងត្បូងពិតជាគួរឲ្យធុញខ្លាំងណាស់ឥឡូវនេះបងឯងថែខ្ញុំសិនចុះចាំមើលតែខ្ញុំលាបឡេបានស្អាតផឹកខូឡាជែនបានក្មេងហើយណាបងឯងច្បាស់ជាស្រឡាញ់ខ្ញុំស្ទើរឡេបហើយក៏មិនហ៊ានប្រើសម្ដីធំដាក់ខ្ញុំដែរអាឆ្នុកអើយអាឆ្នុកអញដូចជាឆ្ងល់អវិជ្ជការមិត្តភក្តិរបស់ឯងដល់ហើយវាស្អាតប្រពន្ធនឹងដែរដូចខ្វះប្រពន្ធអញ្ចឹងទៅយកអ្នកណាមិនយកបែរជាយកនាងសំភ័សដែលមានអាយុបងវាទៀតឥឡូវនេះណាមុខវាលកចាប្រពន្ធនោះដូចបងស្រីអញ្ចឹងមិញអាមិញនិយាយកុំឲ្យគេលឺឲ្យសោះណាព្រោះថាប្រពន្ធគេនឹងខឹងខ្លាំងណាស់ជាពិសេសអាពាក្យថាចាស់ជាងប្តីនឹងឲ្យទៅលឺពេលណាគឺដឹងតែជេរហើយទេមុខវាចាស់ជាងប្តីមែនមកឲ្យគេថាយ៉ាងម៉េចទៅមើលមុខវាចុះឥឡូវហ្នឹងចាស់ប្រពន្ធនឹងហើយចាំមើលតែបន្តិចទៀតចុះដោយកូនក្មេងបដានឹងនិយាយចាស់អញ្ចឹងព្រោះថាមនុស្សស្រីណាគឺចាស់ជាងមនុស្សប្រុសស្រាប់ហើយដល់ពេលមានអាយុច្រើនជាងស្រាប់ទៀតអើយខ្ជិលគិតណាស់ស្រួលមិនស្រួលណាប្រពន្ធនោះជូរីចំណែកឯប្តីវិញនៅសង្ហាដដែលខ្ញុំបានឃើញមិត្តភក្តិខ្ញុំបែបនេះណាខ្ញុំមានមេរៀនហើយពេលដែលខ្ញុំយកប្រពន្ធគឺខ្ញុំប្រកាសជាយកប្រពន្ធដែលក្មេងជាងខ្ញុំ10ទៅ20ឆ្នាំខ្ញុំមិនយកអាយុសបាលសបាលគ្នាឬក៏បងខ្ញុំបន្តិចបន្តួចនោះទេនៅពេលដែលអាយុច្រើនទៅប្រពន្ធប្រកាសជាចាស់ជាងប្តីហើយហើយចុះឥឡូវនេះឯងអាយុប្រមាណហើយហ่าអាឆ្នុកបើរាប់ឆ្នាំខ្មែរទៅខ្ញុំអាយុ30ហើយឯងអាយុ30ចង់បានប្រពន្ធប្អូនដល់ទៅ20ឆ្នាំបើគិតទៅឥឡូវនេះនាងទៅតែអាយុ10ឆ្នាំអឺមិនទាន់ដល់ទេតើតែឯងអាយុ40នាងអាយុ20ឆ្នាំទៅអាចរៀបការជាមួយគ្នាបានអ្ហាថាម៉េចត្រូវចាំ10ឆ្នាំទៀតមែនទេអាយ៉ាស្លាប់ហើយស្លាប់ហើយខ្ញុំចង់ផ្ទុះទៅហើយហើយឲ្យខ្ញុំចាំទៅដល់10ឆ្នាំទៀតអើបើគេឥឡូវនេះមិនទាន់គ្រប់អាយុផងឯងចង់រៀបការជាមួយយ៉ាងម៉េចទៅប្រយ័ត្នជាប់គុកវើយអូយបើអញ្ចឹងខ្ញុំយកប្អូនត្រឹម10ឆ្នាំអីបានហើយអត់ដល់20ឆ្នាំទេទ្រាំបានទេព្រោះចង់បានប្រពន្ធទៅហើយអើអាឆ្នុកបើឯងកែប្រែមកចង់បានប្រពន្ធត្រឹមតែប្អូន10ឆ្នាំណាឯងអាចយកឥឡូវបានខ្ញុំនេះគឺជាបរិសុទ្ធល្អណាស់មីងបើសិនជាមីងមានបងប្អូនកូនក្មួយណាដែលមានអាយុទៅតែ20ឆ្នាំឬក៏ក្រោមនឹងបន្តិចបន្តួច
អាចណែនាំប្រាប់ខ្ញុំបានណាគ្រាន់ខ្ញុំពិចារណាបានខ្លះអូនិយាយសិតតែពិចារណាបានខ្លះហើយចុះឯងនឹងស្អីរាល់ថ្ងៃនឹងធ្វើអីទៅគ្មានឃើញធ្វើការងារអីជាដុំកភួនផងនឹងអញគ្មានចង់ភ្ជាប់សាច់ភ្ជាប់ឈាមជាមួយនឹងឯងនោះទេចង់បានអ្នកណាក៏ទៅរកខ្លួនឯងទៅវើយកុំតែមកប៉ះសាច់ញាតិអញទៅបានហើយមីងអីមីងជាដៃគូនិយាយដើមគេរាល់ថ្ងៃហេតុអីក៏មិនចង់បានខ្ញុំអញ្ចឹងដោយសារតែឯងជាដៃគូនិយាយដើមគេធ្វើតែការងារអប្រយោជន៍បែបនឹងហើយរឿងអីដែលយើងចង់ឲ្យសាច់ញាតិរបស់យើងនេះទៅយកឯងធ្វើជាប្តីនោះអើយមិនអាចទេវើយមិនអាចទេពុកនេះពុករែកទឹកទៅណាឲ្យចុះឯងមើលឃើញពុកត្រង់ណាកំពុងតែរែកទឹកនឹងពុកកំពុងតែទូលអស់ហ្នឹងតើអូពុកអើយឲ្យខ្ញុំសុំទោសផងខ្ញុំនេះប្រលឹងលែងនៅនឹងខ្លួនទៅហើយដោយសារតែបញ្ហាគ្រួសារបញ្ហាគ្រួសារកុំប្រាប់ថាពួកឯងឆ្លោះគ្នាណាពុកអើយថាឆ្លោះក៏បានថាមិនឆ្លោះក៏បានពេលនេះណែនពេញដើមទ្រូងអស់ទៅហើយនិយាយអីក៏មិនចេញដែរអើហើយចុះមានរឿងអីទៅកូនប្រសាឯងឆាប់ប្រាប់ពួកមកពួកអាចជួយដោះស្រាយបានណាប្រពន្ធខ្ញុំណាឥឡូវនេះធ្វើខ្លួនផ្លែកផ្លែកខ្ញុំមិនយល់នោះទេហើយសំបីតែប្រាក់នៅក្នុងផ្ទះក៏គ្មានដែរខ្ញុំខំប្រឹងធ្វើការសន្សំប្រាក់ 4-5 ឆ្នាំទៅហើយប៉ុន្តែឥឡូវណានៅក្នុងហិបប្រាក់នោះសល់ត្រឹមតែ 200,000 តែប៉ុណ្ណោះខ្ញុំមិនដឹងថាប្រពន្ធខ្ញុំយកប្រាក់ទៅធ្វើអីខ្លះទេពុកអើយអូបញ្ហាប្រាក់មែនទីអោនិយាយអារឿងប្រាក់នឹងប្រពន្ធឯងមករយៈចុងក្រោយនេះដូចជាផ្លែកមែននឹងឯងពុកឧស្សាហ៍ឃើញនាងទិញនេះទិញនោះនាងដើរទៅទិញគ្រឿងសម្អាងនៅខាងកើតផ្ទះពុកហើយដើរកាត់ផ្ទះពុករត់ទៅដងនឹងពេលជួបពុកពេលណានាងតែងតែចូលទៅគឺថាអីវ៉ាន់ច្រើនសំពីងសំពងខ្លាំងណាស់នាងទិញអីវ៉ាន់ច្រើនចុះហេតុអីក៏នៅផ្ទះខ្ញុំមិនដែលឃើញអញ្ចឹងអូបើអញ្ចឹងមានន័យថានាងលាក់ទីដឹងកូនប្រកាសឲ្យប្រកាសឲ្យពុកព្រោះតែនាងមិនចង់ឲ្យខ្ញុំដឹងថានាងចាយប្រាក់នោះអីអឺចប់ហើយអញ្ចឹងប្តីប្រពន្ធលាក់បាំងគ្នាមិននឹងល្អទៅហើយចុះខ្លួនឯងចង់ដោះស្រាយយ៉ាងម៉េចពុកជួយណែនាំមកតើខ្ញុំគួរធ្វើយ៉ាងម៉េចទៅបើខ្ញុំនិយាយគឺឆ្លោះគ្នាហើយឥឡូវចេះចោះខ្លួនឯងតាមដាននាងឲ្យជាប់ទៅតើនាងយកប្រាក់ទៅធ្វើស្អីខ្លះហើយចាំយើងដោះស្រាយជាបន្តទៀតណាកូនបាទពុកមើលទៅមានតែវិធីនេះទេដូចជាល្អក្រាន់បើខ្ញុំនឹងព្យាយាមតាមដាននាងតើនាងយកប្រាក់ទៅធ្វើអីខ្លះហើយបន្ទាប់មកចាំយើងគិតគូរជាបន្តទៀតថាត្រូវដោះស្រាយយ៉ាងណាអើកូនប្រុសយ៉ាងណាយ៉ាងណីក៏ដោយពួកឯងនិយាយគ្នាតាមស្រួលទៅណាពុកនេះអត់ចង់ឲ្យពួកឯងឆ្លោះគ្នាទេថាម៉េចនឹងនាងវឿងគ្រាន់តែលៀបលេនេះធ្វើឲ្យយើងស្រស់ស្អាតវើទៅរក18ឆ្នាំវិញមែនទេចាប្រកាសជាអញ្ចឹងហើយមីងសំណាងណាស់ដែលមកអត់តាន់នោះព្រោះថាលេលៀបមុខនេះណាគឺវាលក់ដាច់នៅសល់តែមកខ្លងនឹងឯងចុងក្រោយបើសិនជាមីងនៅតែសម្រេចចិត្តតាក់តើទៀតណាគឺដឹងតែបានគេហើយមីងឯងដឹងតែមិនអាចវល់ទៅរកភាពក្មេងបានឡើយហើយចុះតម្លៃវាប្រហែលដែរទៅអូមួយខ្លងនេះណាតម្លៃត្រឹមតែ 350,000 តែប៉ុណ្ណោះស្អីគេ 350,000 អើយអញគ្មានលទ្ធភាពប្រើទេមួយខែកូនឲ្យតែ 100,000 ហ្នឹងតើបានប្រាក់ណាទិញលេលៀបមុខនឹងទៅបញ្ចោតឡៃខ្លះទៅបានទេខ្ញុំលក់ឲ្យគេណាបាន 420,000 ហើយខ្ញុំលក់ឲ្យមីងឯងតែ 350,000 ទេចំណេញឡើង 70,000 ទៅហើយទៅរយណាបានទៅ
តែវាថ្លៃពេកយើងទៅរកប្រាក់ណាឲ្យអូឥឡូវចេះចោះយើងឲ្យឯងខ្លះបន្ទាប់មកប្រហែលថ្ងៃក្រោយទៀតជំយើងឲ្យផ្ដាច់បានដែរទេមិនបានទេមិញឯងដើរចូលក្នុងហាងខ្ញុំនឹងមានបានមើលផ្លាកនៅខាងមុខដែរទេលក់រកស៊ីហាមចំពាក់អ្នកទិញទោះជាអ្នកស្គាល់គ្នាក៏ដោយដែរខ្ញុំមិនឲ្យចំពាក់ជាដាច់ខាតទោះជាប្រាក់តិចតួចឬក៏ប្រាក់ច្រើនក្តីខ្ញុំមិនឲ្យចំពាក់នោះទេចាព្រោះថាពេលចំពាក់ហើយគឺវាបបាក់ទីខ្ញុំគ្មានពេលវេលាណាទៅតាមទីដល់ផ្ទះឡើយអូយអញអើយតើធ្វើយ៉ាងម៉េចទៅចង់ស្អាតខ្លាំងណាប៉ុន្តែវាថ្លៃខ្លាំងពេកអូយជាក្បាលជាក្បាលជាក្បាលតែបើសិនជាមិនទិញគេនឹងទិញបាត់ពិតជាពិបាកសម្រាប់ចិត្តខ្លាំងណាស់មើលទៅមានតែយកកង់ទៅលក់ហើយកុំភ្លេចថានៅសល់តែមួយខ្លងនេះទេបើមិញឯងសម្រាប់ចិត្តថាមិនទិញឬក៏ទិញតែសម្រាប់ចិត្តយូរពេកបន្តិចទៀតមានគេមកទិញយកអាខ្លងនេះបាត់មិញឯងរងចាំ២-៣ខែទៀតទើបវាចូលស្តុកហើយចូលមានអាណាគុណភាពប្រហាក់ប្រហែលនឹងតម្លៃធូរដែរទេអត់មានទេកន្លែងខ្ញុំអានឹងហើយធូរថ្លៃជាងគេនោះក្រៅពីនឹងមានតែថ្លៃជាងនឹងត្រូវការដែរអត់ងាប់អញហើយនាងវឿងឯងលក់ថ្លៃថ្លៃណាស់ឬមួយក៏លក់កៅអញតែដឹងអត់ទេខ្ញុំមិនកៅទេមិញអុកឯមិញអុកខ្ញុំនេះគឺជាអ្នកលក់ស្មោះត្រង់ជាទីបំផុតហើយមិញមិនចាំបាច់គិតអីច្រើនទេមើលតែមុខនឹងសម្រាប់របស់ខ្ញុំទៅថាវាក្មេងស្រស់ស្អាតដល់កម្រិតណាគឺខ្ញុំប្រើតែរបស់ល្អល្អរបស់ថ្លៃថ្លៃបើសិនជាយើងប្រើរបស់ថោកថោកអន់អន់ណាច្បាស់ជាខូចមុខខូចមាត់ខូចស្បែកអស់ហើយខ្ញុំស្រឡាញ់ខ្លួនខ្លាំងណាស់រឿងអីដែលខ្ញុំប្រើរបស់ថោកថោកឬក៏យករបស់ថោកមកលក់ទៅអើយស្ដាប់ឯងនិយាយកាន់តែយូរកាន់តែទំនោរកាន់តែជក់ចិត្តយើងសុំពេលពិចារណាមកផ្លេតសិនចាពិចារណាចុះតែកុំយូរពេកអូយដូចជាក្លៀនកាហ្វេដល់ហើយរត់ទៅដាក់កាហ្វេមួយកែវសិននៅទីនោះណាសបូរអ្នកបកកែនិយាយពីនេះពីនោះច្រើនណាស់ខ្ញុំជាមេភូមិនេះទៅដល់ទីនោះគឺជាបណ្ដុំនៃរឿងតែម្ដងរឿងនេះក៏មានរឿងនោះក៏មានខ្ញុំស្រួលក្តោបក្តាប់ណាមិញវឿងខ្ញុំសុំសួររឿងមួយបានអត់បានស៊ូម៉ៅស៊ូម៉ៅចង់រកផលិតផលអីនៅទីនេះមានទាំងអស់សតាប្រេនម៉ាក់ល្បីល្បីអីអវិជ្ជាអីអវិជ្ជាឯងជាប្រុសទេឯងចង់រកទិញលេធ្វើអីទៅអត់ទេខ្ញុំចង់សួរថាប្រពន្ធខ្ញុំឧស្សាហ៍មកទិញលេនៅទីនេះអត់អូនាងសំភ័សនឹងមែនទេងាប់ហើយជាមួយប្រចាំនៅទីនេះតែញម្ដងច្រើនច្រើនណាស់មិនដែរចេះតែញតិចនោះទេឯងឃើញទេប្រពន្ធឯងឥឡូវស្អាតជាងមុនដែរឬអត់ហើយចុះនាងតែញប្រហែលខែទៅហើយមីងនាងតែញប្រហែលជា2-3ខែហើយអេសួរចុះសួរឡើងឯងតែញស្អីឬអត់ហ្នឹងអើយបើអញ្ចឹងមីងឯងបោកប្រាស់ហើយប្រពន្ធខ្ញុំតែញលេ2-3ខែយកមកប្រើប៉ុន្តែមុខគាត់នៅតែចាស់ដដែលហើយរឿងដែលសំខាន់នោះខ្ញុំអស់ប្រាក់ពីផ្ទះលីងប្រពន្ធខ្ញុំយកប្រាក់សន្សំមកទិញហ្នឹងណាហើយមិញឯងលក់កៅគេហើយមិញឯងគឺបោកប្រាស់ថាម៉េចហ្នឹងវិជ្ជានាងវឿងបោកប្រាស់មែនទេមិញបានជាឯងដឹងរឿងអីដែលមិនដឹងទៅបាទលើខ្ញុំកំពុងតែមានបញ្ហាជាមួយប្រពន្ធខ្ញុំហ្នឹងណាប្រាក់ខំសន្សំឡើងប្រហែលឆ្នាំមកលើអស់រលីងតែម្ដងហើយប្រពន្ធខ្ញុំហ្នឹងលៀបលេរបស់មិញវឿងហ្នឹងគ្មានសល់អីបន្តិចទេមុខគាត់កាន់តែជ្រីជ្រួញលើសដើមហើយយាយអុកឯងមកទីនេះដើម្បីធ្វើអីដែរហ្នឹងកុំប្រាប់ថាទិញលេគាត់ណាត្រូវហើយមិនខុសទេយើងថាមករោគទិញលេលេនេះណាមកខ្លងឡើង350,000កំពុងតែពិចារណា
បើឯងមិនចង់មកទិញអីទេឆាប់ចេញពីហាងយើងឲ្យឆាប់ឆាប់ទៅកុំមករំខានការរកស៊ីរបស់យើងប្រយ័ត្នយើងប្តឹងលោកមេភូមិឲ្យចាប់ឯងដាក់ចូលគុកទៅលោកមេភូមិមែនទេខ្ញុំបានឲ្យគេទៅប្រាប់គាត់ហើយឲ្យមកទីនេះព្រោះដឹងថាប្រកបជាមានបញ្ហាជាមួយមីងជាមិនខាននោះទេអារបស់របររបស់មីងឯងទាំងអស់នេះណាមិនដឹងខ្លាញ់ខ្លាយឬក៏យ៉ាងណាឡើយបោកប្រាស់ប្រពន្ធខ្ញុំសុទ្ធឥឡូវនេះខ្ញុំនេះអស់ប្រាក់រលីងហើយនាងវឿងពិតជាអាក្រក់ខ្លាំងណាស់ឯងមកខ្លាចបាបកម្មទេអីយករបស់ខ្លាញ់ខ្លាយមកលូឲ្យគេខូចមុខខូចស្បែកគេអស់ហើយអញមិនទិញទេវើយផលិតផលខ្លាញ់ខ្លាយបែបនេះអញនឹងទៅប្រកាសប្រាប់អ្នកភូមិគ្រប់គ្នាមិនឲ្យអ្នកណាមកទិញសោះឡើយប្រាប់ហើយទៅមីងឯងក៏ឆោតខ្លាំងម្ល៉េះគ្រាន់តែគេនិយាយមកម៉ាត់សោះក៏ជឿគេទៅហើយមែនទេមិនមែនជាផលិតផលខ្លាញ់ខ្លាយទេខ្ញុំលក់ផលិតផលសុទ្ធផលិតផលលេខ1គឺវាថ្លៃអញ្ចឹងហើយខ្លាញ់ខ្លាយមិនខ្លាញ់ខ្លាយចាំមើលលោកមេភូមិមកក៏ដឹងហើយអឺណែវិជ្ជការមានរឿងអីយើងដោះស្រាយគ្នាទៅចាំបាច់អីប្តឹងផ្ដាល់ដល់លោកមេភូមិនោះឯងដូចជារំខានពេលវេលាគាត់ជ្រុលពេកហើយដឹងទេលោកមេភូមិគាត់មានការងារច្រើនណាស់ឯងធ្វើបែបនឹងនាំតែធ្វើឲ្យគាត់នេះពិបាកនោះទេឲ្យគាត់ទំនេរខ្លះទៅសំដីសំដៅចរិតរឹកពីបែបនេះប្រកបណាស់គឺឯងលក់ផលិតផលខ្លែងខ្លាយមានរឿងអីមានរឿងអីហេតុអីក៏ឲ្យគេហៅខ្ញុំមកទីនេះមែនហើយលោកប្តីហើយបងឲ្យគេទៅតាមអូនមកទីនេះតើមានការអីទៅគឺបងសង្ស័យថាមិញវឿងលក់របស់ខ្លាញ់ខ្លាយទើបបានជាបងហៅអូននិងលោកមេភូមិមកទីនេះនឹងណាដើម្បីដោះស្រាយបញ្ហាជាមួយគ្នាអូនឯងគឺជាផោះតាងស្រាប់អូនឯងបានយកប្រាក់នៅក្នុងគ្រួសារមកទិញរបស់របរពីគាត់ហើយប្រហែលខែទៅហើយអូនឯងលៀបដូចជាគ្មានការប្រែប្រួលអីសោះហើយកាន់តែយ៉ាប់លើសដើមបងគិតថាប្រហែលជារបស់ខ្លាញ់ខ្លាយហើយចម្លែកណាស់ហេតុអីក៏បងដឹងថាអូនទិញរបស់របរទាំងអស់នឹងពីតបមិញវឿងទៅអូនឯងមិនចាំបាច់លាក់បាំងបងនោះទេគឺពុកប្រាប់បងអស់ហើយព្រោះរាល់ពេលដែលនរឯងទិញរបស់របរទាំងអស់នោះគឺនរឯងតែងតែដើរកាត់ផ្ទះគាត់មែនទេគឺត្រូវហើយអូនយកប្រាក់ទាំងអស់នោះមកទិញគ្រឿងសម្អាងទិញឡេទិញខូឡាជែនប៉ុន្តែអូនជាមនុស្សស្រីថែមទាំងមានមុខចាស់ជាងបងទៀតអូនចង់ស្អាតអូនចង់ល្អចង់ថែខ្លួនឲ្យបានក្មេងគ្រាន់តែប៉ុណ្្នឹងក៏ខុសដែរមែនទេមែនហើយស្រីស្រីគេចង់ស្អាតចង់ល្អគឺជារឿងធម្មតាទេហើយឯងមកចោតរឿងធ្វើអីទៅមើលមុខប្រពន្ធឯងចុះចាស់ជ្រឿជ្រួញនៅថ្នាក់នឹងហើយតើផលិតផលមកពីលើមេឃណាលៀបភ្លាមស្អាតភ្លែតទៅអើយមិញវឿងដឹងដែរទេខ្ញុំស្អប់បំផុតអ្នកណាគេថាឲ្យខ្ញុំបែបនេះខ្ញុំខំជួយទិញមិញអស់ប្រាក់មិនចេះតិចនោះទេហេតុអីក៏មិញមើលងាយខ្ញុំបែបនេះណែក្មួយសំផោះហានាងវឿងនេះណាវាលក់កៅគេខ្លាំងណាស់វាចូលចិត្តបញ្ចុះបញ្ចូលនិយាយឲ្យត្រូវចំណុចយើងបន្ទាប់មកវានឹងឲ្យយើងទិញនេះទិញនោះទាំងដែររបស់របរនោះមិនត្រូវការមិនចាំបាច់ក៏វាឲ្យយើងទិញដែរធ្វើយ៉ាងណាឲ្យយើងចំណាយប្រាក់ទៅលើវាឲ្យបានច្រើនជាទីបំផុតតាមដែលអាចធ្វើបានជាក់ស្ដែងដូចជាអ៊ំមកបាញ់មិញអញ្ចឹងឯងប៊ីទៅហើយប៊ីនឹងទិញលេលៀបមុខមកខ្លង350,000ទាំងដែរលេនោះវាមិនសមនឹងតម្លៃប៉ុណ្្នឹងសោះនៅនឹងវងអារបស់ទាំងអស់នឹងមានចុះបញ្ជីចុះអីត្រឹមត្រូវដែរអត់យកឲ្យយើងមើលបន្តិចមើលអ๋อគឺលោកមេភូមិអើយអត់អត់ទេអត់បានចុះបញ្ជីអីទេព្រោះខ្ញុំលើកមកពីគេតម្លៃថោកថោកក៏ចេះតែយកមកលក់កោគេទៅឃើញទេឃើញទេចាញ់ហើយចាញ់ហើយការពិតអត់មានត្រួតពិនិត្យអីឲ្យបានច្បាស់លាស់នោះទេហើយចេះតែយកឲ្យមនុស្សលៀបហើយអូនឯងឃើញអត់ស្ដាយប្រាក់ខ្លាំងណាស់ហើយនេះសំណាងហើយដែលមិនប៉ះពាល់សុខភាពធ្ងន់ធ្ងរចុះបើសិនជាប៉ះពាល់សុខភាពកាន់តែធ្ងន់ធ្ងរជាងនេះ
នោះมันខាត់ប្រាក់កាន់តែលើសដើមទេអីងប់ហើយមិញវើងនោះជាហូហាត់ពេកហើយបោកប្រាស់ប្រាក់ខ្ញុំរាប់លានមិញដឹងដែរទេប្តីខ្ញុំខំប្រឹងរកប្រាក់មកលំបាកខ្លាំងណាស់សន្សំរាប់ឆ្នាំតម្រាំតែខ្ញុំដាច់ចិត្តយកមកទិញមិញតែមិញបែរជាកុហកបោកប្រាស់ខ្ញុំទៅវិញលោកមេភូមិចាប់គាត់ទៅចាប់គាត់ដាក់គុកទៅខ្ញុំស្អប់មនុស្សបែបនេះណាអូយសំនាងហើយធូរទ្រង់ដល់ហើយអញហើយប៊ីហើយមិញបើសិនជាទិញចាប់បដ ாய் អុយនឹងវងអាទៅទៅធ្វើកិច្ចសន្យានៅផ្ទះយើងទៅហើយលក់ស្អីតែប្រទេសតែផ្ដាស់ឲ្យគេលៀបផងឲ្យគេលេបផងនឹងប៉ះពាល់សុខភាពគេខ្លាំងណាស់ហើយចាប់ហើយចាប់ហើយមិនគួរណាគេចាប់បានចំណុចខ្សោយសោះដោយពាក្យគេនិយាយមិនខុសមែនលើលោកនេះគ្មានអត្តកំបាំងឡើយលោកប្ដីអូនសុំទោសផងតែអូនចាយប្រាក់មិនចេះកត់លួចយកប្រាក់នោះទៅប្រើការដោយគ្មានការអនុញ្ញាតពីបងតទៅអូនលែងធ្វើអញ្ចឹងទៀតហើយណាមិនអីទេអូនសំឡាញ់ឲ្យតែអូនចង់ស្អាតបងមិនហាមឃាត់នោះទេប៉ុន្តែសុំតែអូនប្រាប់បងទៅបានហើយយើងជាប្តីប្រពន្ធមិនគួរណាលួចលាក់គ្នាអញ្ចឹងនោះទេចាចាអូនដឹងហើយលោកប្តី